ទី3ពវិលពីគិតមកជាកន្លែងចំចាំនឹងបនអាសាក្រៃពីកាដូចរលំនៃរបបខ្មែរក្រហមនៅឆ្នាំ1979មន្ទិស21បានរៀបចំជាសរាភិមន្តីអូក្រិតកម្មប្រឡាច់ពុយសាសទួសឡែងដែលអំពើខុកខៅនៃរបបខ្មែរក្រហមរួមទាំងឧបករណ៍ធ្វើទរណកម្មនិងរូបថតជនរងគ្រោះរពនអ្នកត្រូវបានថែរក្សានិងដាក់តាមបង្ហាញសរាភិមន្តីទួសឡែងបានបាក់ទ្វាស្វាកគមអ្នកទេសចរនៅឆ្នាំ1985 ចាប់តាំងពីពេលនោះមកសរៈមន្ទីបានទទួលអ្នកទេសនាចិត្តនិងអន្តរជាតិរាប់មិនអ្នកសរៈមន្ទីនេះបានផ្លាស់ប្តូរការគ្រប់គ្រងយ៉ាងហោចណាស់ចំនួន3លើកនៅខណៈពេលចាប់ផ្តើមរៀបចំដំឡើងសរៈមន្ទីទួស្លែងស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជារហូតដល់ពេលមានការបោះឆ្នោតនៅឆ្នាំ1993ដែលរៀបចំដោយអង្គការសហប្រជាជាតិនៅអំឡុងពេលក្នុងឯកសារទាំងអស់នៅក្នុងមនាសារត្រូវបានចុះលេខ ហើយប្រការប្រះជាផ្លើការហូតមកដល់បច្ចុប្បន្នក្នុងពេលជាមួយគ្នានោះដែរស្រមន្តីទួស្លែងត្រូវបានបដូរឈ្មោះទៅជាស្រមន្តីប្រវត្តិសាស្ត្រហើយឯកសារមួយចំនួនត្រូវបានថតចម្លងជា Microfilm ដោយសាកលវិទ្យាល័យ Cornell នៅសហរដ្ឋអាមេរិកបំ perp ពីការបោះឆ្នោតនៅឆ្នាំ1943ស្រមន្តីទួស្លែងត្រូវបានគ្រប់គ្រងដោយរដ្ឋាភិបាលចម្រុះដែលមានសម្តេចក្រុមព្រះនរោត្តមរណរដ្ឋនិងសម្តេចហ៊ុនសែនជាសហនាយករដ្ឋមន្ត្រី បច្ចុប្បន្នសរមន្ទីរទួស្លែងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបណ្ឌាសារសរមន្ទីរទួស្លែងរួមទាំងរូបថតទាំងអស់នៅទីនោះគឺជាខ្លឹមសារឯកសារយ៉ាងសំខាន់សម្រាប់អ្នកសិក្សាស្រាវជ្រាវអំពីប្រវត្តិសាស្ត្រនិងនយោបាយនៃរបបកម្ពុជាប្រជាធិបតេយ្យបណ្ឌាសាបានធ្វើឱ្យអ្នកសិក្សាស្រាវជ្រាវខ្មែរនិងបរទេសជាច្រើនអ្នកស្វែងរកឃើញនិស្សិតសង្វាក់និងយន្តការដាក់មេដឹកនាំខ្មែរក្រហម អត <doorway Emmanuel> <House> <speaking inaría> ីតតុកតរចម្ពោះមុខប្រវត្តិសាស្ត្រកំហើញទាំងអស់នេះគឺបានមកពីកិច្ចសហការគ្នាក្នុងចំណោមអ្នកសិក្សាស្រាវជ្រាវជ្រាវទាំងអស់ដែលធ្វើកិច្ចវិភាគដ៏លึกទៅដល់ន័យរួមទាំងរូបភាពទាំង lain ដែលបានដាក់តាំងពីពួកនៅទីនោះផងសារមន្ទីរតួស្លែងมัน trem តែជិកន្លែងរំលឹកដល់ប្រវត្តិសាស្ត្រកម្ពុជានៅពេលថ្មីថ្មីប៉ុណ្ណោះទេក៏ប៉ុន្តែថែមទាំងបញ្យលយើងទាំងអស់គ្នាឲ្យចាំចាំនិងជិវៀងការប្រព្រឹត្តថ្មីម្ដងទៀតនៅឯអង្គរព្រៃផ្សាយ និងការរំលោភសិទ្ធិមនុស្សរានមានជីវិតរបស់មនុស្សគ្រប់រូបផ្នែកបន្ទាប់នៃស្នាដៃនេះនឹងរីប្រព័ព្ភស្ដាអំពើទូនាទីសិល្បៈពលគឺការតាំងពីព័ររូបថតនៅសកម្មបទយក្រកម្មប្រឡាយពុះសាសទូស្លែងនៅក្នុងការរួមចំណែកនាំមកនៃការរសាយកំហឹងនៃការផ្សះផ្សារវិញអតីតជនរងគ្រោះនិងជនដែលដាល់នៃរបបខ្មែរក្រហម4សម្លេងជនរងគ្រោះនៃប្រវត្តិសាស្ត្រនៅថ្ងៃទី15ខែតុលាឆ្នាំ2002មជ្ឈមណ្ឌលឯកសារកម្ពុជា បានបាកាតាំងពីពេលរូបធាតបច្ចុប្បន្នភាពរបស់អតីតយុតិជនក្មៃក្រហមចំនួន3នាក់នៅសរមន្តីទួស្លែងដែលប្រាស្រ័យឯកសារដែលតំកល់នៅមនាសានៃមជ្ឈមណ្ឌលឯកសារកម្ពុជាហេនសិនអ្នកថតរូបនិងអ្នកស្រាវជ្រាវនៃមជ្ឈមណ្ឌលឯកសារកម្ពុជាបានចោះទៅមូលដ្ឋានដើម្បីធ្វើសំភារនិងថតរូបអតីតយុតិជនទាំង3នាក់ដែលនៅក្នុងចំណោមនេះឆ្លប់បម្រើការជាយុតិជននឹងមន្តីស21រូបធាតរបស់យុតិជនទាំងនោះ របានដាក់តាំងនៅលើចិញ្ចឹងបំតុបចំនួន2នៅជាន់ទី1អាកាសខនៅសរណមន្តីដែលមានប្រវត្តិរូបសង្ខេបនិងពាកសម្ដែងរបស់អ្នកទាំងនោះដែរទទួលបានមកពីប័ណ្ណសិភាអមជប់នោះផងពីពលរូបថតនោះមានចំណងជើងថាជនរងគ្រោះនៃប្រវត្តិសាស្ត្រសំឡេងនៃជនរងគ្រោះនិងជនដៃដល់នៃរបបខ្មែរក្រហម តបតដ៏ស្រងសម្ដីរបស់យុទ្ធជនទាំង13នាក់ដែលបានដាក់តាំងបង្ហាញអំពីការទៀមទីអំពីការអភិសេស្រ័យការអត់អោនការផ្សះផ្សានិងយុទ្ធធរជាមួយគ្នាក្នុងរូបថតបច្ចុប្បន្នដែលបង្ហាញអំពីសកម្មភាពប្រចាំថ្ងៃការប្រកបកិច្ចការងារខាងទទួលទានការរស់នៅជាមួយនឹងក្រុមគ្រួសាររបស់យុទ្ធជនទាំង13នាក់នោះមកចេញក្នុងឯកសារកម្ពុជាកមេនដាក់តាំងនៅរូបថតរបស់យុទ្ធជនទាំង13នាក់ដែលបានថតនៅក្នុងអំឡុងរបបខ្មែរក្រហម ដ bon. ើម្បីឆ្លុះបញ្ចាំងអំពីជីវិតប៉ិនរបស់អ្នកទាំងនោះដែលបានចំណាយយុវវ័យរបស់ខ្លួនដើម្បីបដិវត្តផ្នែកក្រហមនឹងជីវិតបច្ចុប្បន្នហេងស៊ីនអ្នកថតរូបសម្រាប់ការតាំងពីពណ៌និងជាជនរងគ្រោះនៃរបបផ្នែកក្រហមបានន័យអំពីគូបំណងរបស់ខ្លួននៅក្នុងការជួមតាំងពីពណ៌នេះថាខ្ញុំពីបានដឹកនាំមកហានអំពីតំហំនៃការជឿចែករបស់ខ្ញុំឲ្យស្ម័គ្រនឹងអវ័យដែលបានទទួលរងពីរបបផ្នែកក្រហមនោះទោះបីយ៉ាងណាក៏ដោយខ្ញុំ អ chy so ាចប្រើប្រាស់វិជាជីវៈចំណេញថតរូបដើម្បីធ្វើពីព័ត៌មានពិភពលោកអំពីជីវិតបច្ចុប្បន្នរបស់យុទ្ធជនទាំងនោះដែលកំពុងរស់នៅជាមួយនឹងក្រុមគ្រួសារវាគឺជាការចាំបាច់បង្ហាញអំពីការពិតដែលកើតមានទាំងចំពោះជនរងគ្រោះនិងយុទ្ធជនផ្នែកក្រហមនៅក្នុងរបបផ្នែកក្រហមយុទ្ធជនទាំងនោះបានបម្រើការនឹងមាទីសា21ដែលជាមាទីឃុំខាំងយ៉ាងសហប្រិយផ្សាយហើយឥឡូវនេះអ្នកទាំងនោះនៅតែជាសាកសីផ្ទាល់ដែលអាចប្រាប់យើងអំពីមូលហេតុ ដែលនាំមកអាកាដមីអង្គភាពប្រៃផ្សាយបែបនេះអ៊ីសាអូស្ម៉ាន់ដែលបាត់បងសាច់ញាតចំនួន30នាក់នៅក្នុងរបស់ក្រុមក្រហមក៏យល់ឃើញដូចសេចក្តីដែរអូស្ម៉ាន់នាយអំពីក៏បំណងដែលចូលរួមរៀបចំតាំងពីផ្ដាត់ថាខ្ញុំចង់ឲ្យអ្នកទេសនាទាំងអស់ដឹងអំពីជីវិតរបស់យុទ្ធជនក្រុមក្រហមក្រុមគ្រូសាស្ត្ររបស់អ្នកទាំងនោះនិងតំណែងតំណងរបស់អ្នកទាំងនោះជាមួយនិងអ្នកស្រុកទោះបីជាអ្នកទាំងនោះឆ្លបបំរើការនៅកន្លែងសម្រាប់មនុស្សស21ក៏ដោយក៏យើងមិនត្រូវតែម្លាក់កំហុសស្ដីបន្តុះឬស្អប់អ្នកទាំងនោះដែរ អ្នកទេសនាក៏ដូចជាជនរងគ្រោះអាចលើសសម្ដីរបស់អ្នកទាំងនោះដែលត្រូវបានដកស្រង់មកថាកិច្ចការទាំងអស់គឺធ្វើឡើងក្រុមមជ្ឈិមរបស់មេដឹកនាំខ្មែរក្រហមនិងដើម្បីការរស់រានមានជីវិតតែប៉ុណ្ណោះអូស្ម៉ាន់បានបញ្ជាក់ថាការតាំងពីពាន់នេះមិនមែនជាការសងសឹកឬការកុំគួនមិនចេះចប់នោះទេនេះគឺជាមតិយោបល់មួយនៅក្នុងការរួមចំណែកស្មារតីអំពីប្រវត្តិសាស្ត្រខ្មែរក្រហម យើងគួរតែអត់អោនឲ្យដល់អ្នកទាំង lain ណាដែលទទួលស្គាល់ឬសារភាពកំហុសជាការសងសឹកដែលមិនទាន់មានទីបញ្ចប់នេះគឺជាអវ័យដែលប្រពុតបានចាញ់ថាពារំងាប់ដោយការមិនចង់ពីជាមួយនឹងការរៀបចំតាំងពីប៉ុននេះអ្នកស្រែកជ្រាវនេះមិនជាមណ្ឌលអเอกសារកម្ពុជាបានធ្វើដំណើរទូទាំងប្រទេសជាច្រើនឆ្នាំមកហើយដែលបានធ្វើប័ណ្ណសម្ភារអតីតយុទ្ធជនខ្មៃក្រហមដែលនៅរស់រានមានជីវិតរហូតមកដល់បច្ចុប្បន្នយុទ្ធជនខ្មៃក្រហមទាំងនោះ មានលក្ខណៈធម្មតាដូចមនុស្សទូទៅដែរដោយសារតេអ្នកស្រែជ្រាវជាប្រជាជនខ្មែរដូចគ្នាយុទ្ធជនទាំងនោះតែងតែនិយាយប្រាប់អំពីជីវិតនិងសកម្មភាពរបស់ខ្លួននៅក្នុងរបបខ្មែរក្រហមដែលគ្មានការលាក់លៀមអូស្ម៉ាន់បានរំលឹកអំពីបបពិសរបស់ខ្លួននៅក្នុងការជួបសម្ភាសជាមួយនឹងប្រាក់ខនអតីតអ្នកសួរចម្លើយអ្នកតូចក្នុងមតិសា21ថានៅមុនពេលខ្ញុំទៅជួបខនខ្ញុំកិតថាខនគឺជាមនុស្សសាហាវមានភ្នែកក្រហមនិងមានបាតដ៏ប្រលាចិម ខ្ញុំមិនជាថាខុនលះបងចលចរិតខូខលៃផ្ទុយទៅវិញខុនគឺជាមនុស្សរស់រីរយៈខុនរស់នៅដែនរីជាមួយនឹងប្រពន្ធកូនក្នុងក្នុងចំណោមអ្នកស្រុកជាការពិតខ្ញុំជាថាខុនត្រូវមេដឹកនាំខ្មៃក្រហមបោកប្រាស់